មិនអោយយើងនឹងកាយគូកាចកាចគ្រូអត់ដឹងគ្រូជំនាបសួរគ្រូថាខ្ញុំគូពេញដល់ថ្ងៃណាជួមមិនដាក់ទ្រឹបមកដាក់មកលោហុចដៃទៅទៀតគូឯងនេះនៅឆ្ងាយណាស់នៅឆ្ងាយលោកគ្រូនៅឆ្ងាយណាស់អូគូឯងនេះនៅចិត្តនេះតែក្រនវាខ្មៅខ្មៅពីចាស់លោកពូថាខ្មៅគូជាមួយសគ្រូត្រូវហុចបើខ្ញុំខ្មៅប៉ុណ្្នឹងហើយគូខ្ញុំមិនខ្មៅទៀតអីមិនទៅអូអត់មើលទៀតបងអស់ហើយដាក់យកបាច់ដៃអូបើតាមចឹងលេខគូឯងនឹងចិត្តហ្នឹងចឹងលេខហងស្អាតទៀតស្អាតទៀតកូននឹងស្អាតចឹងទៅជួបលៀមមកចឹងទៅវិញគ្រូសុំខ្លាំងគ្រូអត់ទេគ្រូយើងដាក់ប៉ុណ្្នឹងគូអត់ថាសាសិតលុយប៉ុណ្ណឹងអាសំខាន់ជូនបងជួយសម្រាប់ការងារដូចបងដល់ណែបងប្រាប់ណាអាគុណបាឃើញតែគួយលៀបលែស្អីស្អាតអត់ធម្មជារែចំមោះសតកែដាក់តែជាប់អីនោះនោះស្អីស្អាតស្រឡាញ់ខ្ញុំទេខ្ញុំនេះឆ្មាងខុសគេហើយចូលចិត្តតែពាក់មួយស្អីស្អាតមើលឡាននោះនោះសេរីកប់ហូបមិនដឹងរបស់លោកណាទេសូមជួយស្រឡាញ់ញ៉ាំខ្ញុំមកកុំឲ្យខ្ញុំនៅឆោឡោអត់គួរដូចគេបានស្រឡាញ់ខ្ញុំសំបីលើកអីមួយដុំមកក៏លើកជួដែរខ្ញុំមកមកដល់ហើយនឹងមកងាកំបាច់ចិត្តមិនមើលមកងាសារ៉េសារ៉េខ្ញុំអត់គូយូហើយពេលនេះបានល្អបាត់ដោយក្រណ្ដាអួតគេចូលចិត្តតែពាក់មួយស្អីស្អាតមើលឡាននោះនោះសេរីកប់ហូបមិនដឹងរបស់លោកណាទេសូមជួយស្រឡាញ់ញ៉ាំខ្ញុំមកកុំ
ងខ្ញុំនៅឆៅឡៅអត់គួដូចគេបើបានស្រឡាញ់ខ្ញុំសំបីលើកអីមួយដុំមកក៏លើកជួដែរខ្ញុំមកមកដល់ឡាញ់មុខងាកំដាច់ចិត្តមិនមើលមុខងាសារ៉េសារ៉េខ្ញុំអត់គួយូហើយពេលនេះបានល្អបាត់ដោយក្រណ្ដាអួតគេយើងស្គាល់គ្នាពីខែដែរតែបងមានអារម្មណ៍ថាបងអត់ដែរខ្លួនឯងនិយាយសោះបងចង់សួរអូនឯងថាអូនឯងគ្រប់ត្រាញ់បងអត់ស្លាញ់តាបង